Team Fire Clock ជាមួយនឹង Ozip គឺជា kill មួយកំពុងតែនៅ top បដិញគ្នាទៅវិញទៅមកជាមួយនឹង damage ចាគណៈហុងយើងនេះវិញក៏មានការលោឈាមដូចគ្នាផងដែរចាជាមួយនឹងការលេង ST ចុះម្ដងដូចជា sniper ឥឡូវគេឲ្យបុក ST ខណៈ Walter ក៏មានការ knock down មួយផ្ដាច់ kill បានដូចគ្នា Ozip ឡើង top 1ដូចគ្នាផងដែរជាមួយនឹង top damage អាយ៉ាកបត្រីយោនៅខុងមួយទៀតបាទហើយយ៉ាងណាយ៉ាងណីបាទជាមួយនឹង Fire Clock ហាក់បីដូចជាមានការសេវាមិនសូវ smooth ចា OK ចាជាមួយនឹង Fire Clock ដាក់ដួងមួយបន្ថែមទៀតដូចគ្នាបានដែរទៅលើ Ozip រត់ទៅជួយគ្នាបានដែររៀនណាជាមួយនឹង Ichigo OK អត់ជាបញ្ហាជាមួយនឹងកាមី Skyler ដូចគ្នាបានដែរជាមួយនឹង Mikey កន្លែងនេះជួយគ្នាបានដែរឬអត់ទេ Zone C យោ C យោដូចគ្នាបានដែរ Mikey ព្យាយាមបាញ់ធ្វើម៉េចដើម្បីឲ្យដួលតែដួលគឺយើងហើយអ្នកគ្នាចាគឺគាត់អាចចូលជួយគ្នាបានហើយចាកន្លែងនេះអត់ដួលអញរៀងមានបញ្ហាដូចគ្នាបានដែរសៀមអត់សៀមឈាមក៏កាន់តែលោកអើយពីណាចាក់គូត Oh my God វ៉ាជាមួយនឹងសមាជិករបស់ខាង អូស៊ីបាទចូលមកចាក់កាប៉េះគូយកមកស្ទាយចាក់កាប៉េះគូនឹងអត់ចោលហ្មងមកជាមួយនឹងអូស៊ី5ដល់10 kill ញាក់សាច់ចាអត់ចែក kill គេទេចាអូស៊ី Galaxy 5ដល់10 kill Fire Clock 2ដល់10 kill អូអូញាក់សាចាចាក់លេងមកមើលខាង Fire របស់យើងនេះវិញចាក៏មានការទូបានមក kill នៅក្នុងដៃនេះគ្នាបាទដែរចាជាមួយនឹង Fire alright Amsterdam very nice ចាតោះ OK Fire ចាមានកន្លែងអេឡង់លេងចាគណៈកំពុងតែមានការបាញ់ទៅលើសមាជិករបស់ ICU នៅខាងក្រោមនេះដូចគ្នាផងដែរចាតោះតេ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 ះលេងចា Vortex Clan eliminated ទៅក្នុងចំណាត់ថ្នាក់លេខ9ដូចគ្នាផងដែរចាជាមួយនឹង Vortex Clan តើក៏លេងមើលខាង ICU 3 kill ក្នុងដៃគណៈមានការលោទៅលើណាចាចាមានអារម្មណ៍ថាteam របស់យើងចាគណៈ Fire Clock ចូលរួមសោកស្ដាយមែនទែនចា eliminated ទៅក្នុងចំណាត់ថ្នាក់លេខ8ទៀតហើយ Fire Clock ដៃមុនក៏គាត់បាន kill ច្រើនដែរណាគ្នា kill ច្រើនប៉ុន្តែចា eliminated ទៅក្នុងចំណាត់ថ្នាក់មួយដែលអញនិយាយបានថាវាពិបាកមែនតែនចាប៉ុន្តែបាន kill យិតយងបាទអញ្ចឹងជាមួយដល់អស់គ្នាតែគាត់អាចនឹងមានការ back ត្រឡប់ទៅ game បន្ទាប់ដែររៀនដែរយើងអត់ទាន់ដឹងទេដាច់អស់ចំនួនចា5 team បាត់ហើយនៅសល់តែ7 team តែម្ដងកំពុងតែធ្វើការចាប៉ះគ្នាយ៉ាងខូខើតែម្ដងអត់បធូរដៃទេណាចាជាមួយនឹងវគ្គ semi នេះគឺត្រូវតែបាញ់បញ្ចេញឲ្យអស់ពីសមត្ថភាពចាដើម្បីឡើងទៅកាន់វគ្គ grand final ណានេះគ្នាយើងចាអូហូយកបស្រីយោតែម្ដងចាគ្នាយើងកន្លែងនេះចាតោះក៏លេខមកមើល kill of survivor សតែឯង ទៅសើពីរដៃជាប់គ្នាចោលប្រហើយបាទ kill of survivor CVD យើងនេះវិញក៏ធ្វើបានល្អ